បាទសូមគោរពនិងជម្រាបសួរដល់ប្រិមិត្តបាទពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់បាទដែលកំពុងតែតាមដានទស្សនានៅវីដេអូឃ្លីបរបស់ខ្ញុំនេះដែលនិយាយពីការបង្កើត website ការបង្កើតគេហទំព័រដើម្បីគ្រប់គ្រងនៅអាជីវកម្មផ្ទាល់ខ្លួនផ្សេងៗបាទអញ្ចឹងល្អមែនទែនបាទនេះជាឱកាសល្អមែនទែនបាទឱកាសល្អមែនទែនសម្រាប់ប្រិមិត្តដែលមានបំណងចង់រកស៊ីដោយខ្លួនឯងដែលមានបំណងចង់បង្កើតនៅ network marketing ដែលមានបំណងចង់បង្កើតនៅប្រព័ន្ធទីផ្សារគ្រប់គ្រង network marketing ដោយខ្លួនឯងនិយាយរួមទៅដែលមានបំណងចង់ធ្វើជាថៅកែ network ម្ដងបាទអញ្ចឹងថ្ងៃនេះខ្ញុំផ្ដល់នៅដំណឹងនិង promotion ពិសេសបំផុតសម្រាប់ប្រិមិត្តមិត្តភ័ក្តិបាទមិត្តភ័ក្តិទាំងឡាយប្រិមិត្តទាំងឡាយបាទដែលពេញនិយមដែលចូលចិត្តរកស៊ីធ្វើបណ្ដាញទីផ្សារធ្វើ network marketing បាទឥឡូវនេះឱកាសល្អហើយបើសិនជាប្រិមិត្តទាំងអស់មានបំណងចង់បង្កើតនៅក្រុមហ៊ុនដើរដោយ network marketing ដោយបណ្ដាញទីផ្សារបាទឥឡូវនេះខ្ញុំអាចបង្កើតជូនបានបាទអាចសរសេរប្រព័ន្ធគ្រប់គ្រងជូនណាយើងមានទទួលបង្កើត website ប្រព័ន្ធគ្រប់គ្រងបណ្ដាញទីផ្សារជូនគ្រប់ប្រភេទបានឱកាសល្អបំផុតសម្រាប់មិត្តភ័ក្តិដែលធ្លាប់តែធ្វើបណ្ដាញឲ្យគេបាទដែលធ្លាប់តែធ្វើបណ្ដាញទីផ្សារឲ្យបរទេសបាទមកជាច្រើនបណ្ដាញច្រើនឆ្នាំមក4 10 20ឆ្នាំចុងក្រោយឥឡូវនេះជាឱកាសរបស់យើងហើយដែលយើងអាចបាទយើងអាចចាប់ដើមខ្លាយជាថៅកែក្រុមហ៊ុនម្ដងមើលបាទមុនដំបូងយើងធ្វើជាកូនចៅគេបាទធ្វើជាកូនបណ្ដាញគេធ្វើជាអ្នកធ្វើទីផ្សារឲ្យគេឥឡូវយើងចាប់ដើមសរសេរ system គ្រប់គ្រងបង្កើត website គ្រប់គ្រងនៅក្រុមហ៊ុន network marketing ដោយខ្លួនឯងបាទបាទនេះជាឱកាសល្អបំផុតបាទសម្រាប់មិត្តភ័ក្តិដែលធ្លាប់តែរកស៊ីបើបណ្ដាញទីផ្សារឲ្យប្រទេសតោះឥឡូវយើងអាចធ្វើបានខ្លួនឯងហើយអញ្ចឹងខ្ញុំអាចធ្វើបានទាំងអស់យើងធ្វើបានច្រើនបណ្ដាញបាទអាចធ្វើបែបប្រព័ន្ធគ្រប់គ្រងបែប binary system បាទដៃទីអាចធ្វើបានដូចជាប្រព័ន្ធ stair step បាទប្រព័ន្ធ unilevel ឬក៏ប្រព័ន្ធ generation plan អីក៏បានដែរបាទនិយាយរួមឲ្យតែ network marketing ប្រព័ន្ធអីក៏ធ្វើបានដែរពុកម៉ែបងប្អូនធ្វើបានទាំងអស់បាទមិត្តភ័ក្តិតោះពីមុនធ្វើអីគេឥឡូវយើងចាប់ដើមសរសេរ system ធ្វើ network ដោយខ្លួនឯងម្ដងមើលថាតើលុយជាងកាលដែលយើងធ្វើអីគេដែរឬទេបាទនេះប្រព័ន្ធបណ្ដាញទីផ្សារបែប network marketing ណានេះប្រព័ន្ធចេះក៏បានណា website ខ្ញុំធ្វើឲ្យបានស្រស់ស្អាតណាអាចគ្រប់គ្រងនៅប្រាក់ចំណូលជូនសមាជិកបានល្អគ្រប់គ្រងការចុះឈ្មោះគ្រប់គ្រងការតំណែងទិញលក់ច្រើនមុខបាទបញ្ជាដាក់ប្រាក់ដកប្រាក់ពីគ្រប់ទិសទីគ្រប់ទីកន្លែងទូទាំងពិភពលោកបញ្ជាទិញតំណែងបាទរបាយការណ៍បង្ហាញច្បាស់លាស់ជូនសមាជិកនិងរដ្ឋបាលបាទលើវិធីនេះទៅទៀតសមាជិកអាចអនុញ្ញាតឲ្យសមាជិកនឹងទៅធ្វើឲ្យឆែកមើលព័ត៌មានខ្លួនឯងបានគ្រប់ទីកន្លែងបានម៉ាត់អេមកបាទសម្រាប់តម្លៃ
សមរម្យបំផុតដែលពុកម៉ែបងប្អូនអាចបាទអាចធ្វើបានបាទបើខ្ញុំនិយាយទៅណាពុកម៉ែបងប្អូនចោះឈ្មោះធ្វើបណ្ដាញទីផ្សារជាមួយនឹងបរទេសចំណាយលុយអស់រាប់ពាន់ដុល្លារបាទហើយយើងធ្វើឲ្យគេបាទធ្វើឲ្យគេនេះប្រព័ន្ធទាំងនេះខ្ញុំសរសេរបានទាំងអស់នេះណាបងប្អូនស្គាល់ហើយអ្នកដែលធ្វើ network marketing ស្គាល់ហើយអ្នកមើលណាស្គាល់ណាប្រព័ន្ធអីមើលតើមើលមកផ្លែទៅធ្វើបានទាំងអស់ចង់បានរបៀបណាចង់បានបែបណាក៏បានធ្វើបានមកអេមយើងធ្លាប់តែចោះឈ្មោះជាមួយក្រុមហ៊ុនគេចំណាយលុយច្រើនពាន់ដុល្លារទៅទិញទំនិញគេយកមកលក់ឲ្យធ្វើគេតែឥឡូវចំណាយលុយដែរមកជួលខ្ញុំសរសេរ system ដើម្បីធ្វើ network ដោយខ្លួនឯងហើយតម្លៃថោកបំផុតបើគិតពីខ្ញុំសរសេរ system សរសេរ home page ឲ្យមួយណាបង្កើត home page ឲ្យមួយហើយខ្ញុំសរសេរ system network marketing ឲ្យមួយហើយបើគិតទៅបាត់ថោកជាងពុកម៉ែបងប្អូនទៅចោះឈ្មោះធ្វើជា member គេធម្មតាទៀតនោះបាទអញ្ចឹងនេះគឺជាឱកាសល្អហើយបាទពុកម៉ែបងប្អូនអាចសរសេរ system នេះសម្រាប់គ្រប់គ្រងការលក់ទំនិញ onlineគ្រប់គ្រងទំនិញលក់ទំនិញបែប network marketing លក់ដីក៏បានមក complete បាទចងការប្រាក់ក៏បានអូអីក៏បានដែរបាទនេះបែប network marketing ណាមើលមក plate ដល់មើល plate ដល់ណាបងប្អូនស្គាល់ណាបាទហើយនេះស្គាល់ណាអ្នកឆ្លប់ធ្វើ network marketing ដល់ស្គាល់ហ្មងនេះប្រព័ន្ធអីប្រព័ន្ធអីនេះនេះប្រព័ន្ធវាមានតែប៉ុណ្្នឹងឯងណានេះមាននេះ binary system ណាអានេះ australian binary នេះ australian binary វាចេញ3 3 3ហ្នឹងមកបាទអានេះ stair step នេះអានេះ generation plan នេះ binary នេះអានេះ affiliate plan នេះវាមានផ្សេងផ្សេងនេះបាទគាត់ថាសំខាន់គឺយើងចង់បានអីយើងចង់បានអីខ្ញុំសរសេរឲ្យបានបាទអញ្ចឹងថ្ងៃនេះខ្ញុំបំពេញនៅរាល់បំណងរាល់គោលបំណងប្រាថ្នារបស់បងប្អូនដែលតែងតែមានបំណងថាចង់ខ្លាយទៅជាប្រធានក្រុមហ៊ុនចង់ខ្លាយទៅជាអ្នកគ្រប់គ្រង network marketing ក្រុមហ៊ុនខ្លួនឯងដោយខ្លួនឯងបាទឥឡូវមកដល់ហើយហើយការសរសេរផ្ដល់ជូនតម្លៃទៀតបាទសំរុំបំផុតដែលអនុញ្ញាតឲ្យពុកម៉ែបងប្អូនដែលមានប្រាក់តែតិចតួចអាចធ្វើបានថាសំខាន់ទេចរចាគ្នាសិនខ្ញុំមិននិយាយតម្លៃលើហ្នឹងទេប៉ុន្តែពុកម៉ែបងប្អូនដឹងហើយប្រព័ន្ធនេះបើសរសេរនៅបរទេសមិនតិចម៉ឺននេះណាមិនតិចម៉ឺនដុល្លារទេប្រហែលគេសរសេរឲ្យប្រព័ន្ធអស់ហ្នឹងទាំង home page ទាំងប្រព័ន្ធគ្រប់គ្រងផ្សេងៗទៅសរសេរនៅបរទេសមិនតិចម៉ឺននេះប៉ុន្តែបើមកខ្ញុំវិញប្រហែលជាបងប្អូននឹងគិតស្មានមិនដល់ហើយនឹងមានក្តីសង្ឃឹមថាយើងនឹងអាចធ្វើ system បាននៅខ្លួនឯងអូខេតោះឥឡូវយើងមើលបន្តទៅមុខទៀតកុំឲ្យខាត់ម៉ោងអូខេបន្តទៀតចឹងកុំឲ្យខាត់ម៉ោងបាទមិញនិយាយពីប្រព័ន្ធគ្រប់គ្រង network marketing ហើយឥឡូវនេះសម្រាប់សាលារៀនបាទសម្រាប់ប្រព័ន្ធគ្រប់គ្រងផ្នែកខាងសាលារៀនបាទក៏ជាឱកាសដ៏ល្អបំផុតបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់បង្កើត website គ្រប់គ្រងសាលារៀនផងដែរណាចង់បង្កើតសាលារៀនចង់បង្កើត website គ្រប់គ្រងសាលារៀនផងដែរនេះខ្ញុំអាចធ្វើឲ្យបាន website គ្រប់គ្រងសាលារៀនបាទមានច្រើនប្រភេទអញ្ចឹង
ពុកម៉ែបងប្អូនដែលបើកសាលារៀនត្រូវហើយនេះសាលាចំណេះដឹងទូទៅចាំសាលាមតីសាលាភាសាអង់គ្លេសអូខេបានមកលុយនេះខ្ញុំប្រទេសឲ្យបានគ្រប់មុខបាទនេះប្រគេហៅថាប្រព័ន្ធគ្រប់គ្រងសាលារៀនអញ្ចឹងខ្ញុំបញ្យល់បន្តិចថាប្រព័ន្ធគ្រប់គ្រងសាលារៀនមានអីខ្លះក្នុងនោះហ្នឹងណាទី1យើងអាចគ្រប់គ្រងសិស្សបាទគ្រប់គ្រងបុគ្គលិកបាទគ្រប់គ្រងចំណូលចំណាយនៅក្នុងហ្នឹងមានច្រើនណាស់គ្រប់គ្រងឡានគ្រប់គ្រងសម្ភារៈគ្រប់គ្រងបន្ទុកសិស្សគ្រប់គ្រងថ្នាក់គ្រប់គ្រងអីមកកំភ្លេហ្មងមានន័យថាអ្នកដែលមានស៊ីស្តឹមនេះប្រើអ្នកនៅសាលារៀនអ្នកដែលមានស៊ីស្តឹមនេះប្រើគឺលុយហើយចំណាយតិចកាត់បន្ថយចំណាយច្រើនហើយចំណេញពេលវេលាទៀតបាទបានហើយបងយើងបង្កើនទ្រព្យយើងបានច្រើនណាកាត់បន្ថយបុគ្គលិកព្រោះស៊ីស្តឹមនេះមួយវាអាចជំនួសបុគ្គលិកបានរហូតដល់100នាក់បាទអញ្ចឹងលោកនាយកបាទលោកនាយកដែលបើកសាលា system នេះគឺល្អបំផុតបាទសម្រាប់លោកនាយកបាទល្អបំផុតពីព្រោះថាលោកនាយកមានតែ smartphone ទំនើបមួយទៀតចកេះលោកនាយកទៅទស្សនាឬក៏ទៅបេសកកម្មនៅណាទៅកំសាន្តនៅណាឬក៏ជួបផឹកកាហ្វេនៅម្សិលមិញជាណាលោកនាយកអាចឆែកមើលការងាររបស់លោកនាយកនៅកន្លែងបានបាទតាមដានសិស្សចំនួនសិស្សមានប្រមាណសិស្សស្មីមិនសិស្សចាស់មិនសិស្សបងលុយហើយមិនសិស្សមិនតាន់បងលុយមិនគ្រូណាវត្តមានគ្រូណាវត្តមានគ្រូណាចូលថ្មីណាឈប់ប្រាក់ខែគ្រូណាប្រមាណនេះសិស្សណាប្រឡងហើយសិស្សមិនលន់ប្រឡងហើយសិស្សណាជីកឡានសិស្សណាអត់ជីកឡានអូបាទងាយស្រួលបំផុតសិស្សប្រឡងស្គប់ប្រឡងក្នុងនោះវាមានទាំងអស់ហ្មងបាទម៉ាក់អេមហើយតម្លៃក៏ធូរថ្លៃដែរសម្រាប់ប្រម៉ូសិនពិសេសសម្រាប់អ្នកដែលខលមកផ្ទាល់បាទលេខទូរស័ព្ទមាននៅខាងក្រោមជាការស្រេចនេះរត់នៅខាងក្រោមនេះជាការស្រេចអញ្ចឹងល្អណាបានច្រើនប្រភេទច្រើនសន្តានប្រព័ន្ធគ្រប់គ្រងសាលារៀននេះបាទច្រើនប្រភេទអាចជ្រើសរើសបានហើយអាចកម្មងបានតាមចិត្តទៀតបាទតោះឥឡូវយើងទៅមើលមួយទៀតនេះអានឹងប្រព័ន្ធគ្រប់គ្រងសាលារៀនខាងបានមិនបានទេតោះឥឡូវយើងមើលមួយទៀតនេះសម្រាប់អ្នកដែលរស់ស៊ីខាងអចលនៈទ្រព្យវិញក៏អូខេដែរនេះអ្នកខាងរស់ស៊ីខាងអចលនៈទ្រព្យប្រព័ន្ធគ្រប់គ្រងអចលនៈទ្រព្យបាទអាចធ្វើអីបានខ្លះក្នុងនោះហ្នឹងបាទអាចបើកមើលទិន្នន័យអាចបញ្ជាកក់បាទបញ្ជាកក់បញ្ជាបង់រំលោះអីបាទមានផ្ទះយើងនិយាយអចលនៈទ្រព្យយើងមានដីមានផ្ទះបាទមានដីមានផ្ទះមានផ្ទះអាចដាក់បញ្ចូលផ្ទះលក់ដីលក់បាទផ្ទះជួលដីជួលបាទបងរំលោះបងដាច់បងអីមានក្នុងហ្នឹងអស់នៅប្រព័ន្ធគ្រប់គ្រងអចលនៈទ្រព្យបាទនេះមានច្រើនបាទអញ្ចឹងនិយាយរួមទៅ system និង home page ដែលគ្រប់គ្រងអចលនៈទ្រព្យនេះវាក៏ system ដែលវាមានវាល្អបំផុតបាទសម្រាប់អ្នកដែលរស់ស៊ីខាងផ្នែកខាងអាចលអ្នកទ្រពគួរតែមានបាទគួរតែមានបាទបើសិនជាអ្នករស់ស៊ីផ្នែកខាងអាចលអ្នកទ្រពហើយมันមានស៊ីស្តឹមសម្រាប់គ្រប់គ្រងអាចលអ្នកទ្រពទេអ្នកមិនតាន់ដើរតាន់សម័យនឹងគេឡើយបាទមិនដើរតាន់សម័យគេឡើយហើយក៏មិនជឿនលឿនដូចគេនោះដែរអញ្ចឹងនៅក្នុងប្រព័ន្ធគ្រប់គ្រងអាចលអ្នកទ្រពនេះខ្ញុំមានគ្រប់គ្រងពីផ្ទះបាទផ្ទះលក់ផ្ទះជួលដីលក់ដីជួលតំបន់ណាយ៉ាងណាតម្លៃប្រមាណយ៉ាងណោបាទអ្នកណាទិញនៅថ្ងៃណាខែណាឆ្នាំណាឯកសារបាទបង់រំលោះ
អ្នកមានបងរំលោះអ្នកអ្នកបងដាច់បាទនឹងគ្រប់គ្រងអ្នកទីផ្សារក្នុងក្នុងនឹងទៀតបាទមាន complaint ក្នុងក្នុងនឹងមកអាចចូលអ្នកទ្របលុយអាចគេអាច search មើលបានអញ្ចឹង system នេះល្អបំផុតសម្រាប់អ្នកដែលរស់ស៊ីអាចចូលអ្នកទ្របបាទហើយតម្លៃសំរុំបាទតម្លៃទៅសេឲ្យសំរុំມັນកាត់ថ្លៃដោយគេបរទេសឡើយបាទប្រព័ន្ធនេះរបស់បរទេសគេទៅសេថ្លៃយើងអត់គិតថ្លៃដោយបរទេសឡើយបាទគឺយើងគិតធូរថ្លៃបំផុតទុកឱកាសឲ្យបាទទុកឱកាសឲ្យខ្មែរយើងមាន system ល្អល្អប្រើប្រាស់ដែលទាន់សម័យប្រព័ន្ធបច្ចេកវិទ្យាទំនើបជាងគេបាទតោះបាទសម្រាប់អាជីវករបងប្អូនប្រិយមិត្តដែលនិយមរកស៊ីលក់ទំនិញតាមអនឡាញគ្រប់មុខបាទគេថា website store web store web store បាទលក់ទំនិញតាមអនឡាញគ្រប់មុខអូខេនេះស្អាតស្អាត home page ខ្ញុំអាចធ្វើឲ្យបានធ្វើ home page គ្រប់គ្រងការលក់ទំនិញតាមអនឡាញឲ្យបាន home page នេះពុកម៉ែបងប្អូនអាចផុសបញ្ចូលបាទអាចផុសបញ្ចូលទំនិញលក់បានរាប់ម៉ឺនមុខដោយខ្លួនឯងហើយជា home page របស់ខ្លួនឯងកម្មសិទ្ធិរបស់ខ្លួនឯងផ្ទាល់ខ្លួនបាទជាកម្មសិទ្ធិរបស់ខ្លួនផ្ទាល់ខ្លួនផុសបានច្រើនមុខដោយខ្លួនឯងទៀតហើយអាចបញ្ជាលក់និងទិញពីភ្ញៀវពីគ្រប់ទីកន្លែងអាចបញ្ជាបង់ប្រាក់ទូទាំងពិភពលោកផងដែរតាមវិសាការអាចធ្វើឲ្យបានអូខេបងប្អូនណាចង់បាន home page ដែលអាចផុសទំនិញលក់បានរាប់ម៉ឺនមុខដែលផុសពីដែលអាចអនុញ្ញាតឆែកលុយឲ្យបងប្អូនបានតាមរយៈវិសាការ Mastercard អូខេបាននេះនេះសម្រាប់អ្នកដែលចង់រកស៊ីលក់ទំនិញតាមអនឡាញអាចធ្វើបានគ្រប់ប្រភេទចង់លក់ទំនិញអីមកទូរស័ព្ទមកល្អណាស់ណាសម្រាប់អាជីវករបងប្អូនដែលចង់បាន home page ដែលរកស៊ីលក់ទំនិញតាមអនឡាញអាច call មកខ្ញុំបានណាហើយយើងធ្វើឲ្យបានទាំង Play Store ក៏ធ្វើបាន App Store ក៏ធ្វើបាន home page web page ក៏ធ្វើបានបាទព្រោះថាសម័យនេះគឺជាសម័យប្រព័ន្ធបច្ចេកវិទ្យាហើយហើយប្រទេសយើងគឺជាប្រទេសមួយដែលទៅតែនឹងអភិវឌ្ឍហើយអញ្ចឹងហើយវាជាឱកាសល្អបំផុតសម្រាប់អ្នកដែលចង់រកស៊ីបាទដែលចង់រកស៊ីតាមប្រព័ន្ធបច្ចេកវិទ្យាវាជាការល្អហើយធ្វើតាន់មុនគេមិនទាន់មានអ្នកធ្វើច្រើនតាំងតិចទៀតគេធ្វើរាប់រយរាប់ពាន់អ្នកទៅគេចាំតិចក្នុងខ្មែរយើងតែឥឡូវមុនគេនេះឱកាសល្អបំផុតតម្លៃធូរថ្លៃសមរម្យណាមានការធានាជូនហើយចង់បានមិនក៏បានពួកខ្ញុំមានក្រុមការងារទៅធ្វើច្រើនណាបាទនេះគ្រប់មុខនេះម៉ូតជើនេះម៉ូតបាច់ក៏បាននេះខ្ញុំមានអត់ហ្នឹងចេះនេះលក់អេឡិចត្រូនិកក៏បានលក់អាហារបំពន់ក៏បានលក់សម្ភារបំពាក់ក៏បានលក់គ្រឿងទេសក៏បានអូឆ្នាំពេទ្យក៏បានបាទច្រើនណាច្រើនញុំរើច្រើនញុំរើបាទឥឡូវបន្តទៀតអញចប់បាត់ហើយណាបាទបញ្ចប់នេះរំងទៅជំរាបលាបណ្ដោយទៅបាទបាទអញ្ចឹងដោយសារចប់ហើយហើយក៏ជំរាបលាណាពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញាផងដែរហើយមុនជំរាបលានេះក៏សូមថ្លែងអំណរគុណដល់ជ្រាលជ្រៅបំផុតដល់ពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាវីដេអូ clip
របស់ខ្ញុំតាំងពីដើមរហូតដល់ទីបញ្ចប់ហើយក៏សូមជូនពរឲ្យឪពុកម្ដាយបងប្អូនលោកលោកស្រីនិងនាងកញ្ញានិងប្រិយមិត្តជួបប្រទះតែនឹងសេចក្តីសុខនិងភាពរីកចម្រើនគ្រប់ភារកិច្ចហើយក៏សូមឲ្យជួបប្រទះផងដែរនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយបាទសូមអរគុណសូមជម្រាបលា